ខ្មែរទៅវត្តបោះបាយបិណ្ឌគឺជាប្រែខ្មែរទៅចំការម្រេចគឺជាព្រំពាក្យនេះសំឡេងនេះគឺបងប្អូនស្រីម្នាក់គាត់បានសរសេរសំឡេងជាចំហផ្ញើទៅកាន់បងប្អូនខ្មែរទូទាំងសកលលោកដែលមានប្រពៃណីទៅវត្តបោះបាយបិណ្ឌនារដូវចំបិណ្ឌថាជាប្រែបាទសូមគោរពនឹងជំរាបសួរពុកម៉ែជាទីស្នេហ៍របស់បានទាំងអស់ខ្ញុំបាទរីកូនខ្មែរអង្គរបាទវីដេអូនេះខ្ញុំចង់លើកឡើងនៅសំឡេងបងប្អូនស្រីម្នាក់ដែលគាត់បានសរសេរសំឡេងជាចំហផ្ញើទៅកាន់បងប្អូនខ្មែរទូទាំងសកលលោកបាទគាត់បានសរសេរសំឡេងថាខ្មែរដែលទៅវត្តបោះបាយបិណ្ឌគឺជាប្រែតខ្មែរដែលទៅចំការម្រេចគឺជាព្រំបាទណាស្អាតថាខ្មែរគាត់ថាខ្មែរទៅចំការម្រេចគឺស្ដាប់ធម៌ហើយខ្មែរបោះបាយបិណ្ឌគឺជាប្រែតបាទអញ្ចឹងវីដេអូនេះខ្ញុំសូមធ្វើឡើងខ្ញុំក៏ម្ដងប្រាប់អូនស្រីបាទខ្ញុំជួយ share ចែករំលែកផងណាបាទក្លោគាត់អត់បានដឹងអត់បានអត់តែគាត់បានសិក្សាស្វែងយល់អំពីប្រវត្តិសាស្ត្រគាត់ថាអ្វីជាវប្បធម៌អ្វីជាប្រពៃណីណាណាបាទអ្វីជាប្រវត្តិសាស្ត្រណាការបោះបាយបាទរដូវពូនខ្ញុំបិណ្ឌអ្វីជាពាក្យថាខ្ញុំបិណ្ឌខ្ញុំបិណ្ឌមកអំពីប្រជុំបិណ្ឌណាប្រជុំបិណ្ឌបិណ្ឌតាក់បែរបាយប្រជុំនឹងជួបជុំអញ្ចឹងមានថាការយកចង្ហាន់បិណ្ឌបាយដំបាយហ្នឹងមកជុំគ្នាដើម្បីទំនុកបំរុងប្រសងរយៈពេលកន្លះខែជាប្រពៃណីខ្មែរណាដែលបង្កើតឡើងដោយព្រះរាជារបស់ខ្មែរបាទដែលបង្កើតឡើងដោយព្រះរាជារបស់ខ្មែរត្បិតថាកម្មវិធីបុណ្យខ្ញុំបិណ្ឌដែលគេហៅថាបុណ្យជុំបិណ្ឌតាតែយកបិណ្ឌបាតមកជុំជុំគ្នាដើម្បីទំនុកព្រះសង្ឃកន្លះខែហ្នឹងមិនមែនជាកម្មវិធីនៅក្នុងពុទ្ធសាសនាមែនប៉ុន្តែវាជាប្រពៃណីខ្មែរដែលបង្កើតឡើងដោយព្រះរាជាក្នុងគោលបំណងល្អជាច្រើនណាណាដែលបង្កើតដល់កម្មវិធីនេះឡើងបាទគោលបំណងអ្វីខ្លះដែលព្រះរាជាទ្រង់បង្កើតនៅកម្មវិធីភ្ជុំបិណ្ឌនេះឡើងដើម្បីកើតជាកម្មវិធីប្រពៃណីខ្មែរឲ្យបងប្អូនខ្មែរយើងធ្វើជារៀងរាល់ថ្ងៃចិត្តចេញវស្សាមូលហេតុអ្វីខ្លះថាប្រយោជន៍អ្វីខ្លះបាទមូលហេតុដែលបង្កើតកម្មវិធីបុណ្យភ្ជុំបិណ្ឌនេះឡើងបងប្អូនស្រីស្ដាប់មកច្បាស់ណាបងប្អូនស្រីណាហើយខំរៀនគឺជាការធ្វើទៅតាមណាពុទ្ធធម្មបាទនៅក្នុងសម័យពុទ្ធបាទរាល់រដូវវស្សាតែងតែមានពុទ្ធបរិស័ទណាចំណោះជើងវត្តឬក៏នៅក្នុងដែននេះនោះនោះតែតែទំនុកបំរុងព្រះសង្ឃរយៈពេល3ខែមានថាឲ្យរដូវភ្ជុំរដូវចូលវស្សាគឺពុទ្ធបរិស័ទណាតែតែបវរណាព្រះសង្ឃក្នុងលោកម្ចាស់រយៈពេល3ខែនេះលោកម្ចាស់មិនចាំតបបាទទេខ្ញុំបកករណាទាំងអស់គ្នានៅក្នុងឃុំស្រុកនេះនឹងប្រកែចង្ហាន់លោកម្ចាស់គ្រប់ព្រះអង្គរយៈពេល3ខែនេះរដូវវស្សាហ្នឹងអញ្ចឹងនៅក្នុងសម័យព្រះភិជាគេទំនុកបំរុង3ខែហើយពេលខ្លះសិទ្ធិកហបដីធំធំហ្នឹងគេធ្វើ3ខែហ្មងមានថាជារៀងរាល់ថ្ងៃហ្នឹងគឺទំនុកបំរុងចង្ហាន់ព្រះសង្ឃរាល់ថ្ងៃអត់ឲ្យព្រះសង្ឃបិណ្ឌបាទទេណាបាទហើយព្រះសង្ឃលោកចង់តែបិណ្ឌក៏ទៅទៅប៉ុន្តែភិជាច្រើនតែពេលដែលលោកកោះគេបវរណាអញ្ចឹងហើយលោកក៏មិនទៅបិណ្ឌដែរព្រោះដោយសារតែមានគេទំនុកបំរុងចង្ហាន់ជាប្រចាំថ្ងៃហើយបាទហើយរដូវវស្សាក៏ពិបាកចេញចូលដែរវាអាចបបាច់បបោកភ្លៀងច្រើនយ៉ាងទៅបាទចឹងហើយបានជាប្រតិជារបស់យើងបង្កើតកម្មវិធីកន្លះខែព្រោះយើងមិនអាចទំនុកបំរុងប្រសងរយៈពេល3ខែបានរហូតទេព្រោះថាប្រជាពលរដ្ឋយើងក៏មានទ្រព្យសម្បត្តិមានកំណត់អញ្ចឹងបើសិនបើការទំនុកបំរុងរយៈពេល3ខែវាធ្វើឲ្យមានបញ្ហាសេដ្ឋកិច្ចហើយអញ្ចឹងណាអញ្ចឹងគេបង្កើតកម្មវិធីកន្លះខែអញ្ចឹងពុទ្ធបរិស័ទទាំងឡាយមក
ចូលរួមនាងទៅហើយមានទៀតបើសិនបើកម្មវិធី3ខែជាប់នេះអញ្ចឹងមានន័យថាប្រជាជនខ្មែរអាចបានធ្វើការទេគាត់តែមកជុំជុំនេះរង្វាន់ទៀតទៅវាខាតការងារខ្លះដែរអញ្ចឹងក៏សម្រាប់ចិត្តធ្វើកន្លះខែទៅដើម្បីធ្វើតាមពុទ្ធតំនៀមឬក៏តំនៀមរបស់សម័យពុទ្ធណាសម័យពុទ្ធមានតែពុទ្ធមានពុទ្ធតំនៀមអីគេហៅថាតំនៀមសម័យពុទ្ធដែលពុទ្ធបរិស័ទធ្វើបាទណាអញ្ចឹងយើងធ្វើកន្លះខែមូលហេតុដែរគេយកតំនៀមប្រឡងពីសម័យដើមហ្នឹងដែររាល់ថ្ងៃវស្សាហ្នឹងគឺតែងតែគេក្នុងក្រុមប្រសងរយៈពេល3ខែណាបាទអាហ្នឹងមួយណាមួយហើយបានត្រូវប្រជុំបិណ្ឌប្រជុំគ្នាប្រជុំគ្នាព្រោះបច្ឆ្នាំមានម្ដងឲ្យជប់ជុំគ្នាទៅឲ្យស្មៃយើងបានជប់ជុំគ្នាណាបានបង្ហាញទឹកចិត្តរវាងកូនឪពុកម្ដាយណាកូនគោរពដឹងគុណឪពុកម្ដាយថ្លៃបង្គំណាណាបង្ហាញទឹកចិត្តស្រឡាញ់ឪពុកម្ដាយណាធ្វើគារវកិច្ចសេចក្តីបប្រតិបត្តិចំពោះឪពុកម្ដាយណារំលឹកដឹងគុណដល់បុព្វការីជនទាំងឡាយណាតែធ្វើសេចក្តីល្អទាំងឡាយហើយបុណ្យអានិសង្សនៃចិត្តដែលជ្រះថ្លាហ្នឹងបានណាបានជ្រះថ្លាហើយបានចែករំលែកទៅសេចក្តីល្អហ្នឹងទៅកាន់បុព្វការីជនឬក៏បង្ហាញទៅកាន់សាច់ញាតិរបស់ខ្លួនឯងដែលជាមានបុព្វការីជាដើមហ្នឹងឯងហើយមួយទៀតការជួបជុំនេះបានពិភាក្សាគ្នាណាស្គាល់ចិត្តគ្នាស្គាល់កំណត់គ្នាណារវាងអ្នកដែលនៅក្នុងនិគមនៅក្នុងភូមិជាមួយគ្នាណាបង្ហាញភាពសាមគ្គីរវាងខ្មែរនិងខ្មែរបង្ហាញក្តីស្រឡាញ់ណារវាងខ្មែរនិងខ្មែរទៅកាន់ណាកម្មវិធីទាំងអស់ហ្នឹងបង្ហាញជាថាខ្មែរយើងចេះស្រឡាញ់គ្នាខ្មែរយើងចេះយកចិត្តទុកដាក់ជាមួយគ្នាខ្វាយខ្វល់ពីគ្នាអាចសួរសុខទុក្ខគ្នាណាដឹងអំពីទុក្ខលំបាកគ្នាទៅវិញទៅមកអានេះជាអត្ថប្រយោជន៍នៃការជួបជុំគ្នាណានៅវត្តអារាមបាទណាអាហ្នឹងមួយទៀតណាច្រើនណាស់វត្តអារាមណាបាទហើយមួយទៀតកម្មវិធីខ្ញុំប៉ុណ្ណឹងហេតុអីបានជាទៀតភ្លឺសូត្របរាភវៈសូត្របាទអានេះបានជាឲ្យបោះបាយប៉ុណ្ណឹងអាហ្នឹងកម្មវិធីបោះបាយប៉ុណ្ណឹងក៏ប៉ុន្តែគេមិនតែឲ្យទៅបោះបាយប៉ុណ្ណឹងចាក់ទាំងកោទាំងកោទេគេឲ្យបោះម្ដុំម្ដុំទេព្រោះហើយនៅក្នុងបោះបាយប៉ុណ្ណឹងក៏អាចមានប្រែមួយប្រភេទដែលអាចបរិភពអាហារដែលគេបោះបងចោលបានមិនមែនមានន័យថាសាច់ញាតិរបស់យើងនឹងអាចមកបរិភពអាហារនឹងបានទេប្រែមួយប្រភេទគុតដែលអាចបរិភពនៅអាហារដែលបងបងចោលបានប្រែនោះគឺបរិភពតែកាកសំណល់ដែលគេបងចោលទេអញ្ចឹងវាមិនប្រកាសថាបោះបាយប៉ុណ្ណឹងដល់សាច់ញាតិទេប៉ុន្តែយ៉ាងហោចណាស់ក៏បានប្រែមួយប្រភេទនោះបានបរិភពនៅអាហារដែលគេបងចោលដែរអាហ្នឹងអាចប្រយោជន៍មួយប៉ុន្តែគាត់ថាយើងក៏បោះច្រើនពេកយើងបោះល្មមមុំតិចតិចម្ដុំម្ដុំទៅណាបាទណាអូខេហើយមួយទៀតហេតុអីបានជាចង់ឲ្យក្មេងៗយុវជនហ្នឹងទៅពេលរៀបភ្លើងទៅវត្តទៅស្ដាប់បរាភវៈសូត្រតែស្ដាប់អត្តន័យនិយមរីរបស់បរាភវៈសូត្រទេនៅក្នុងសូត្រមួយថាអ្នកដេកច្រើនមួយនិយាយច្រើនមួយនិងអ្នកអត់ទួយអត់កឹកប្រឹងប្រែងអីចឹងទៅនាំឲ្យវិលចឹងទៅអ្នកដេកច្រើនក៏វិលអ្នកនិយាយច្រើនក៏វិលអាហ្នឹងជាមូលហេតុដែលណាបើនិយាយចង់ឲ្យយើងទៅស្ដាប់ស្គាល់អំពីនិយមបណ្ដៃអត្តន័យអត្តរូបពុទ្ធសាសនាដែលបានសូត្រមកយើងស្ដាប់នោះយើងយកចំណេះដឹងទាំងអស់ហ្នឹងយកអឺអ្នកដឹងនោះយកមកបប្រតិបត្តិដើម្បីជីវិតរបស់យើងក្នុងការរស់នៅបច្ចុប្បន្នណាកិច្ចផុតពីការបរាជ័យវិនាសនៅក្នុងការរស់នៅជាមនុស្សណាអូខេបាទហ្នឹងគឺជាកម្មវិធីមុនខ្ញុំបិណ្ឌបាទមិនចេះតែបកកើតណាមិនចេះតែបកកើតណាបាទហើយការដែលបងប្អូននិយាយប្រមាថអ្នកងាយមកលើកណាបងប្អូនខ្មែរថាជីប្រែជីអីហ្នឹងវាជាការប្រមាថដល់ធ្ងន់ធ្ងរណាបងប្អូនណាណាបងប្អូនណានឹងបើសិនបើក្រសួងដែលគេពាក់ព័ន្ធណាគេ
យកចិត្តទុកដាក់ជាមួយរឿងហ្នឹងបងអូនណាអាចបានតញ្ញាំបាយក្រហមនៅក្នុងបាទកន្លែងតែគេមានកន្លែងឲ្យស្នាក់នៅស្រាប់បាទលើកលីមួឲ្យស្រាប់ទៀតណាហើយពាក់កៅអាពណ៌ទេពួកដឹកការប្រមាថអូនថាឌៀលថាខ្មែរតែទៅវត្តគឺប្រេតនេះជាការប្រមាថបងអូនហើយប្រមាថណាកម្មវិធីបរិជ្ជកម្មវិធីទៀតប្រមាថបរិជ្ជកម្មវិធីដែលបង្កើតឡើងដោយបរិជ្ជានេះជាការប្រមាថដល់ខ្លួនធ្វើបោះសម័យបើសម័យណាសម័យរាជនិយមសម័យដើមសម័យមុនដែលបរិជ្ជមានអំណាចខ្លាំងណាបងអូនត្រូវមានទុកដល់ថ្នាក់អាចបាត់បង់នៅឲ្យជីវិតឲ្យសារតែការបង្ហាញជីវិតព្រោះដូចថាបរិជ្ជាពិធីឬក៏បរិជ្ជាក្រិតឬក៏អ្វីដែលបរិជ្ជាបាននិយាយទៅហើយគឺខ្លាំងជាងអាវុធទៅទៀតណាការប្រមាថមួយនេះវាអាចនឹងទោសខ្លួនណាបើសម័យមុនណាតែសម័យនេះវាត្រឹមតែជាប់អីកុកតិចតួចអីទេបាទអរគុណចាស់បងប្អូនទាំងនេះណាជួយស្ញាឲ្យបងប្អូនបានឃើញផងបាទអរគុណចាស់